ថ្ងៃនេះមិនចូលផ្ទះទេនៅលើវិស័យសិល្បៈតន្ត្រីនិងចម្រៀងប្រទេសកម្ពុជាយើងតែងតែនឹកដល់បុគ្គលពិសេសម្នាក់ដែលមិនអាចបំភ្លេចបាននោះគឺអធិរាជសម្លេងមាសតែមួយគ្មានពីរលោកស៊ីនស៊ីសមុទ្រនិមិត្តរូបនៃសិល្បករសិល្បការិនីខ្មែរគ្រប់ជំនាន់លោកស៊ីនស៊ីសមុទ្រចាប់កំណើតនៅថ្ងៃទី23ខែសីហាឆ្នាំ1933នៅលើទឹកដីខេត្តស្ទឹងត្រែងលោកមានឪពុកជានីតិហានប្រចាំខេត្តបាត់ដំបងតែជាអកុសលឪពុករបស់លោកបានទទួលមរណភាពដោយជំងឺប្រចាំកាយបន្សល់ទុកត្រឹមអ្នកម្ដាយជាអ្នកចិញ្ចឹមបីបាច់ថែរក្សាលោកបន្តតាំងពីវ័យកុមារលោកស៊ីនស៊ីសមុទ្រហាក់មានឧបនិស្ស័យជាមួយនឹងសិល្បៈតន្ត្រីហើយលោកបានចាប់ផ្ដើមរៀនឧបករណ៍ភ្លេងដែលមានដូចជាទ្រ ហ្គីតា ចាប៉ីនិងម៉ុងដាលីនជាដើមលើសពីនេះទៅទៀតលោកក៏ជាក្មេងម្នាក់ដែលមានចរិតស្លូតបូតសុភាពរាបសារនិងចេះគោរពចាស់ទុំដែលជាហេតុនាំឲ្យលោកទទួលបានការស្រឡាញ់រាប់អានពីមនុស្សជុំវិញខ្លួនអំឡុងឆ្នាំ1951បន្ទាប់ពីបញ្ចប់ការសិក្សាថ្នាក់អនុវិទ្យាល័យលោកស៊ីនស៊ីសមុទ្របានផ្លាស់មកទីក្រុងភ្នំពេញដើម្បីបន្តការសិក្សាផ្នែកវិទ្យាសាស្ត្រទៅតាមបំណងរបស់គ្រួសារតែទោះជាមានការមមាញឹកជាមួយកិច្ចការសាលាយ៉ាងណាលោកក៏នៅតែឆ្លៀតពេលទំនេររៀនច្រៀងនិងនិពន្ធបទភ្លេងជានិច្ចហើយដែលមានការគាំទ្រពីមិត្តភ័ក្តិជុំវិញខ្លួនលោកក៏បានបង្កើតវង់ភ្លេងមួយជាមួយនិស្សិតពេទ្យដទៃទៀតនិងបានចេញច្រៀងនៅតាមកម្មវិធីផ្សេងៗជារឿយៗមិនយូរប៉ុន្មានក្រុមតន្ត្រីរបស់លោកក៏ត្រូវបានវិទ្យុជាតិកម្ពុជាចាប់អារម្មណ៍និងអញ្ជើញឲ្យចូលប្រគំក្នុងស្ថានីយ៍អំឡុងឆ្នាំ1953តែជាអកុសលគ្រួសាររបស់លោកពុំមានការពេញចិត្តនឹងអាជីពថ្មីរបស់លោកនេះឡើយក្តីស្រមៃរបស់ពួកគាត់តែងតែចង់ឲ្យលោកក្លាយជាវេជ្ជបណ្ឌិតម្នាក់ដោយដូច្នេះហើយលោកស៊ីនស៊ីសមុទ្រក៏បានបន្តការសិក្សាផ្នែកវិទ្យាសាស្ត្ររហូតដល់ចប់និងចូលបម្រើការងារជាគិលានុបដ្ឋាយិកានៅមន្ទីរពេទ្យព្រះកេតុមាលាតែទោះជាយ៉ាងណាប្រេងវាសនាហាក់កំណត់គោលដៅមួយសម្រាប់លោករួចទៅហើយលោកស៊ីនស៊ីសមុទ្របានបន្តច្រៀងក្នុងវិទ្យុជាតិនិងបានចេញនូវបទចម្រៀងជាបន្តបន្ទាប់ចម្រៀងទាំងនេះតែងត្រូវបាននិពន្ធឡើងដោយផ្អែកលើជីវិតពិតរបស់មិត្តអ្នកស្ដាប់និងរូបលោកផ្ទាល់ដែលជាហេតុធ្វើឲ្យអត្ថន័យក្នុងចម្រៀងរបស់លោកនីមួយៗតែងតែជក់ចិត្តដិតអារម្មណ៍ប្រិយមិត្តអ្នកស្ដាប់ពីមួយចំនួនទៅមួយចំនួនសំឡេងទន់ត្រជាក់ណែនក្រអូនរបស់លោកស៊ីនស៊ីសមុទ្របានល្បីសុសសាយទូទាំងប្រទេសទាំងវិទ្យុរោងកុនតាមគេហដ្ឋានឬតាមមង្គលការនានាគេតែងលើសំឡេងឬបទចម្រៀងរបស់លោកគ្រប់ពេលវេលាលោកស៊ីនស៊ីសមុទ្រក៏ត្រូវបានម្ចាស់ក្សត្រីកុសុមនារីរតន៍សពព្រះរាជហឫទ័យអនុញ្ញាតឲ្យលោកចូលក្នុងវង់ភ្លេងព្រះរាជទ្រព្យដើម្បីសម្ដែងក្នុងពិធីគិរិវកិច្ចក៏ដូចជាលេងសាយភោជផ្សេងផងដែរកិត្តិស័ព្ទរបស់លោកក៏បានរីកឡើងមួយកម្រិតនៅពេលដែលលោកបានចូលរួមថតបទចម្រៀងថ្វាយព្រះប្រមុខរដ្ឋព្រះករុណាព្រះបាទនរោត្តមសីហនុហើយមិនយូរប៉ុន្មានលោកក៏បានទទួលគោរពងារជាអធិរាជសម្លេងមាសប្រចាំប្រទេសកម្ពុជាពីដើមទសវត្សរ៍ឆ្នាំ60ដល់ដើមទសវត្សរ៍ឆ្នាំ70កម្ពុជាបានឆ្លងកាត់នូវយុគសម័យដ៏រុងរឿងមួយនៃសិល្បៈជាតិដែលពុំធ្លាប់ឃើញពីមុនមកលោកស៊ីនស៊ីសមុទ្របាននិពន្ធនិងចេញចម្រៀងជាង1000បទព្រមជាមួយចម្រៀងឆ្លងឆ្លើយជាមួយសិល្បករនីល្បីៗជាច្រើនទៀតដូចជាអ្នកស្រីរស់សេរីសុទ្ធាអ្នកស្រីហួយមាសនិងអ្នកស្រីប៉ែនរ៉នជាដើមប៉ុន្តែខណៈពេលដែលប្រទេសកំពុងរីកចម្រើនព្រឹត្តិការណ៍សង្គ្រាមស៊ីវិលក៏បានកើតឡើងបណ្ដាលឲ្យជីវិតសិល្បករសិល្បករនីទាំងឡាយធ្លាក់ចូលក្នុងស្ថានភាពមួយដែលពិបាកពណ៌នាសិល្បៈច្នៃប្រឌិតនានាត្រូវបានលុបបំបាត់និងជំនួសដោយចម្រៀងសាធារណរដ្ឋខ្មែររីឯលោកស៊ីនស៊ីសមុទ្រក៏ត្រូវបានរដ្ឋអំណាចបញ្ជាឲ្យនិពន្ធនិងច្រៀងចម្រៀងបដិវត្តន៍មួយចំនួនដោយគ្មានសិទ្ធិជំទាស់លុះដល់ឆ្នាំ1975
ស្ថានភាពស្រុកទេសក៏បានធ្លាក់ដល់ចំណុច0នៅពេលកងទ័ពខ្មែរក្រហមវាយដណ្ដើមរាជធានីភ្នំពេញដោយជោគជ័យលោកស៊ិនស៊ីសមុទ្រនិងគ្រួសារក៏ត្រូវបានកងទ័ពជម្លៀសចេញពីទីក្រុងជាមួយប្រជាពលរដ្ឋរាប់លានអ្នកផ្សេងទៀតហើយមានការលើកឡើងជាច្រើនពីជីវិតចុងក្រោយរបស់លោកក្នុងរបបប្រល័យពូជសាសន៍ដែលក្នុងនោះមានប្រភពខ្លះបានអះអាងថាលោកត្រូវបានគេជម្លៀសទៅរស់នៅឯម្ដុំវត្តចម្ប៉ាហើយក្នុងនាមជាតារាចម្រៀងដ៏ល្បីល្បាញម្នាក់លោកក៏ត្រូវបានខ្មែរក្រហមបង្ខំឲ្យនិពន្ធចម្រៀងជូនអង្គការប្រភពផ្សេងទៀតក៏បានអះអាងបន្តថាលោកត្រូវបានអង្គការបញ្ជូនមកឃុំឃាំងនៅមន្ទីរកែប្រែទី15ដើម្បីធ្វើទារុណកម្មនិងបង្ខំឲ្យលោកធ្វើការជាទម្ងន់ជារៀងរាល់ថ្ងៃលុះដល់អំឡុងឆ្នាំ1976លោកក៏ត្រូវបានអង្គការយកទៅបំផ្លាញចោលជាមួយសិល្បករដទៃទៀតនាពេលនោះក្រោយការដួលរលំនៃរបបកម្ពុជាប្រជាធិបតេយ្យថាចម្រៀងនិងស្នាដៃផ្សេងៗជាច្រើនរបស់លោកត្រូវបានបំផ្លិចបំផ្លាញឬបាត់បង់ប៉ុន្តែដោយការប្រឹងប្រែងពីសំណាក់អ្នកគាំទ្រថាចម្រៀងមួយចំនួនធំក៏ត្រូវបានរកឃើញសារជាថ្មីតែគួរឲ្យសោកស្ដាយសប្តាហ៍ថ្ងៃក្រុមគ្រួសាររបស់លោកកំពុងប្រឈមមុខនឹងការបាត់បង់កម្មសិទ្ធិបញ្ញាលើស្នាដៃទាំងនេះដែលក្នុងចំណោមចម្រៀងរាប់ពាន់បទត្រឹមតែ130ចំណងជើងប៉ុណ្ណោះដែលត្រូវបានប្រគល់ជូនក្រុមគ្រួសាររបស់លោកក្នុងឆ្នាំ2016បន្ថែមពីលើនេះលោកស៊ិនច័ន្ទឆាយាកូនប្រុសរបស់លោកស៊ិនស៊ីសមុទ្រក៏បានដើរតាមគន្លងរបស់លោកជាអ្នកចម្រៀងនិងបន្តថែរក្សាអភិរក្សមរតកសំនៀងរបស់លោកមិនឲ្យសាបសូន្យក៏ប៉ុន្តែលោកបានទទួលមរណភាពនៅឆ្នាំ2015បន្សល់ទុកកូនស្រីរបស់លោកកញ្ញាស៊ិនសេតសុចតាជាអ្នកបន្តបន្ទុកមួយនេះបន្តមកដល់សប្តាហ៍ថ្ងៃបទចម្រៀងរបស់លោកស៊ិនស៊ីសមុទ្រនៅតែបន្តដក់ជាប់ក្នុងដួងចិត្តប្រជាជនប្រទេសកម្ពុជាពីមួយជំនាន់ទៅមួយជំនាន់